អង្គជាអនុគួនហ្នឹងមួយគេទៀតរយវៃទៅជាគ្រូបញ្ញាសរីព្រះគ្រូបញ្ញាសរីបញ្ញាសីបញ្ញាសីទៀតរយបញ្ញាសៃដាក់បញ្ញាសៃណាមកនេះមានបន្ទាក់ពីរនេះល្មមនេះបញ្ញាសៃឈ្មោះអីណាហ៎អាចញោទៅមិនដាក់បន្ទាក់ឯងទៀតប្រងអត់ទៀតទៀតទៀតហើយកាសទៀតរងទៀតរងចូលអានេះបញ្ញត្តិអានេះខ្ញុំបញ្ញត្តិយើងបើយត់មានអត់ដាក់ឡោះទៅទៅចាំនេះហ៎ហើយយើងបួសហ្នឹងបួសហ្នឹងបួសចូលនេះមែន12ទេ12នេះគឺសញ្ញានេះបួសថ្ងៃ5កើតថ្ងៃ5កើតហើយ5ត្រឹមថ្ងៃអីមួយអាទិត្យ2ច័ន្ទ3ពុធពុធ5ឯងពុធ5នឹងនិយាយដល់ពេលថ្ងៃអាទិត្យទី1វិញអាទិត្យ1ច័ន្ទ2អង្គារ3ពុធ4ផ្លោះ5ដល់ណាថ្ងៃ5កើតយើងថ្ងៃពុធ5កើតថ្ងៃ5ឯងក្រោម100លើតែនេះមើលព្រោះតានេះពូពូដាក់ត្រៃ5កាមនេះចុះអ៊ីនត្រៃត្រាំកើតប្រាំចែកចែកដែរបងចែកប្រាំណាស់ចែកខែពិសាខែប្រាំអេខែប្រាំសាសាខែពិសាឆ្នាំឆ្នាំ3មីមីហ៎មីមីមកមកសបតសបតសាមកមកណានៅមកមកដែរដាក់សំតាសាក់ញ៉ៃបៃខាត់សាក់ពុះស្រួយអីសំតាសាក់បានយ៉ាងណាទៅបៃចូលទៅបៃខាត់អីដាក់មកមេបាត់សំតាសាក់មេហើយដាក់ប្រាក់ដែរណាឈៀនណាសំតា
ាយនោះនេះមើលឯង58ឬ59ហើយឯងណាអានេះអមែនតែបានដាក់គីសាក់ក្រោយហ្នឹងនេះនេះអានេះគឺដល់ប្រហែលក្រោយ58យើងត្រូវអូនេះ59 59ហ្នឹងបាន500 50 9ត្រូវនៅថ្ងៃត្រូវនៅថ្ងៃទី20យ៉ាខែមេសាគ្រិស្តសករាជ2015 mong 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 3 mà đặt mong 300 đi con lên đặt mong 300 tới cách 300 đi con lên đi con lên đặt chi quất con lên này crap tụ cho mưa cái đặt khăn cái xanh má mày khóc đi cái lên dương buốt lên cái nạp buốt đừng là vật rầy crap này mày coi sắp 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 đập bay qua. Em vô tập pro luôn. Pro post. Sơ ốc cũng được. Bây giờ này. Nè, bay cân. Bay bị xa, sao mà mày? Dạ. Sapatasa Pusakaraj Ham bay song Baba anh ham bay dài Sa khai bùn Khai bùn mẹ bỏng Khai bùn Cảm ơn Cảm ơn Tạ rì, phải cho dù tạ Khai tạ rì đấy ạ xây cầu xây vào lăng nghệ đã lợn chắn nè cùng mà cùng pero cho cùng mười thêm nữa cùng môi rồi cùng môi rồi tranh pram rồi như nào rồi cho lấy cho cho
្រង់ហើយអូបោះបោះហេបោះហីនេះតើបោះឆ្នាំឆ្នាំឆ្នាំនេះជូតទេសុំមែនតើគេជូតតើសពពុទ្ធសករាជអឺពុទ្ធសករាជអឺចូលតោសៈអីលោកសៈអីនៅនៅតោសៈនៅតោសៈសសករាជណាពីប៉ុន594នេះត្រាប់ទៅ554អានេះយើងដាក់មកមែនទេថ្ងៃថ្ងៃច័ន្ទមែនណា4 4 4មែនតាអូណែនាំមកស៊ីមរៀបទេបងអូក៏គិតថាវាមកមានមែនតែក្រៃទេថាអត់ទេបងបងអានេះសេដាក់មែនសិមរៀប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 ថ្ងៃទី4ខែចាក់មករាបណាណយអាមលេខ2ចាំនេះចាំលេខណាតើលេខការទៅខ្លួនចាំពេលនឹងអាមជីវិតចាំបាននេះខុសអានេះមិនខុសទេត្រូវខ្វះអមលេខអឺត្រូវការចាំកាន់តាមក្រោយយើនេះអត់ណៅអង់គ្លេសណាវិញចាំគ្រប់ដាក់ឯងនេះនេះណៅអានេះចាំមើលខ្លួនឯងជោគជោគណៅមើលសិនខែអូសិនទៅសុញយកចាប់ឌីហឹមសិនណា